ឆ្នាំ រឿងទាំងអស់នាងគឺជាអ្នកចាប់ផ្ដើមទេ ឈប់មកល្វីល្វើជាមួយយ៉ាងអាតាកញ្ចាស់ នាងកាន់តែប្រហើនហើយតាយកទៅ យ៉ា ម្ចាស់ប្អូនតើត្រង់យើងទៅណា គឺយើងពុកសម្រាប់ថ្ងៃហ្នឹង ហ៎តើម្ចាស់ប្អូនកំពុងតែនិយាយអីហ្នឹងនេះម្ចាស់បងណា បើគេមិនបានស្រឡាញ់នឹងឯងផងនឹងឯងទៅព្យាបាទគេទៅអីនេះសាមកហើយ មិនបានយើងធ្វើចាប់អស់500ឆ្នាំយើងត្រូវតែសងសាន អឺនិយាយអញ្ចឹងមិនដល់ថ្ងៃនេះគ្នាយើងមកតិចម្លេះមានអ្នកដឹងអត់ អត់ដឹងផងអ្នកគ្រូ អត់ដឹងផង ហើយចុះគុណធាហើយនឹងសុកលីម៉ាប់ អូយអ្នកគ្រូខ្ញុំឈ្មោះបុស្បាសិនណាហៅថាលីម៉ាប់លីម៉ាប់រហូតធូ អូយសាបូស្បាក្នុងបញ្ជីជាសុកលីគឹមហាក់សោះហ្នឹងណា ស្ងាត់មាត់តារទ្ធី អឺតោះប៉ុណ្ណឹងបានហើយអញ្ចឹងយើងបន្តដំណើរទៅមុខទៀតកុំឲ្យខាត់ពេល ចាអ្នកគ្រូ តោះតោះតោះ នេះគុធា ហើយវិថីនឹងឯងក៏តែអូយអូមួយថ្ងៃមិននិយាយមកក្រោយរឿងចង់សោះហ្នឹងណា មានរឿងអីមែនគុណធា អត់មានរឿងអីទេអ្នកគ្រូគឺនាងកធាត់នេះវាឈឺបាត់ជើងតែវាមិនហ៊ានប្រាប់អ្នកគ្រូឯង ហឹមគ្រាន់តែរឿងអញ្ចឹងសោះក៏មិនហ៊ានប្រាប់ដែរកូនមិនក្លាហានសោះ តែបើរឿងញ៉ាយប្រុសវិញទុកចិត្តលើវាចុះ មែនតើ មើលអ្នកគ្រូថៃគេ អូយហើយនាងឲ្យយើងមកធ្វើអីហ៎ យើងចង់ឲ្យនឹងឯងជួយយើងទៅទិញអីញ៉ាំហ្នឹងណា ហាចុះនាងថាឈឺបាត់ជើងអី បាត់ជើងស្អីមិនទាន់បានបាយចូលពុះមកគ្រាប់ឯណានេះហើយតើក៏មិនបានយកមក ណយើងឲ្យរត់ចោលនៅប្រយុទ្ធអត់ទេខ្ជិល ប្រចាំតែយើងហើយមានក៏នឹងឯងមិនរៀបមកមកឥឡូវតើលឿនអ្នកគ្រូទៅចោលយើងឡើយ អូយអូយសុខសិននាងកធាត់ ហើយវិថីនឹងឯងទៀតហើយហ៎ ហើយប្រៃស្កាត់ចឹងបើយើងដើរដើរទៅជួបខ្លាគេយ៉ាងម៉េច ក្រែងឯងមានជើងដែរតាមិនក៏មិនរត់ទៅហ៎ ចាំបើរត់មិនតាន់វាចាក់ស៊ី ចាំមិនយើងខានឯងមកនោះដើម្បីវាបានស៊ីពីរនាក់ ស៊ីក្បាលនឹងឯងទៅមកអូយ ហើយវិថីឯងទៀតហ่ารទ្ធី កូនធៀក៏មិនបានយើងចង់និយាយថាក្នុងព្រៃស្ងាត់អាចងំហើយមានតបលក់ចំហួយមកពីណា យើងមិនជឿថាអត់ទេយើងហៅណាក៏មានគុណខ្ទមមួយដែរអូនោះក្មេងហ៎ តោះទៅសួរវិញ អេជប់ក្មេងប្រុសក្មេងស្រីទាំងពីរមែនណា យឺមកស្លាក់នឹងឯងហ៎ ទេស្លាក់នឹងឯងហ្នឹង ស្លាក់នឹងឯងណា ចាំមើលចាំយើងសួរអេអូនផស្លាក់មីឬក៏ស្លាក់ពូនេះ មិនទាំងពីរក៏មិនបាន ខ្ញុំស្រឡាក់ពូកំម៉ាប់ឯងណា ក្មេងហៅពូអា ស្ងាត់មកដល់រទ្ធីណែនឹងល្អិតប្រយ័ត្នយើងចាប់បោកដូចកដលណាសម្គាល់ថងណាថាយើងពូហ្នឹងហ่า ហើយសម្គាល់ធម្មតាថាខ្ញុំប្រុសហ៎ ហើយនឹងឯងគិតថាខ្លួនឯងស្រីឯហ្នឹងហ៎ឯប្រុសសុតនោះស្រីឯងសម្គាល់សក់វែងដូចយើងចែហើយមានពងពងនេះនឹងឯងមានដូចយើងអត់បើប្រុសបានរៀបស្មើអញ្ចែ ទៀតធ្វើកំថាយើងម្ដងមើល យើងឧទាហរណ៍ឲ្យក្មេងមើលនឹងនេះ ពងពងអីពាក់ពងហ្នឹងហាញ៉ាំនិយាយថើ ស្ងាត់មាត់ទៅបើមិនចង់ឲ្យយើងហារទ្ធីយើងក៏គុំតែយល់ថាពួកនេះល្អិតឯងតូចតូចទេខ្ជិលធ្វើបាបតែបើសំដីវិញណា អូយសួរក្មេងសួរលឺឡើងមក សួរអីសួរមកខ្ញុំញ៉ាំ ស្ទាយកូនភ្លួទៀតហើយពួកនឹងឯងទិញនំហ្នឹងដែរណាប្រាប់យើងបានអត់ អូខ្ញុំទិញនៅតូបលោកតាភួយ ហើយតន់លួចចាប់ហួយនៅឯណា អូដបងយើងដាក់មកខាងនេះដបងយើងដាក់ទៅខាងនោះខាងនេះខាងនោះខាងនេះខាងនោះខាងនេះខាងនោះហើយទៅជើងតែនឹងក្រហួយបាទក្រហួយ ធ្វើដូចយើងនឹងមនុស្សជន ឥឡូវគិតមិន តាតាមវាទៅបាទ ស្រីពេក ចាអ្នកគ្រូ ហើយពីអ្នកនោះទៅបត់ជើងអីក៏យូរម្លេះមិនទាន់ឃើញមកវិញទៀត ប្រហែលជាពួកគេទៅទិញអីញ៉ាំទៅដឹងអ្នកគ្រូ មិនក៏ដឹងច្បាស់ម្ល៉េះស្រីពេក ធ្វើដូចដឹងជាពិសេសហើយនេះក៏ធាត់នោះខ្ញុំថាមិនឲ្យខំទេ ហើយយ៉ាប់មែនណាពីអ្នកហ្នឹងខ្លាចតែវង្វេងព្រៃទៅនេះ អឺឥឡូវចេះខ្ញុំទៅរកពួកគេក៏បានដែរអ្នកគ្រូ ប្រយ័ត្នខ្លួនផងណាកូន បានអ្នកគ្រូ ណែលីហួរបើទៅឃើញខ្លាឃើញទុកឲ្យមើលផង ណែស្រីពេជ្រមិនក៏និយាយអញ្ចឹងនៅក្នុងព្រៃ និយាយលេងតាអ្នកគ្រូ ហើយខ្វះអីលេងមែនថ្ងៃក្រោយខ្ញុំនិយាយអញ្ចឹងណាលឺនៅ ចាអ្នកគ្រូ យីអាពីរអ្នកនេះវៃវាទៅដល់ណាវាឲ្យតែគេមិនបាក់ដើររហូត ទីបំផុតការទន្ទឹងរង់ចាំរបស់យើងបានមកដល់ហើយល្អណាស់ដែលពួកឯងបានមកចាំថ្ងៃដែលយើងរួចខ្លួនប្រហែលនេះជាថ្ងៃឲ្យផ្សារបស់ឯងហើយអរគុណណាស់ព្រះជាម្ចាស់ ណយើងថាមានអត់មានណា ណតែយើងថាមានមានហើយ ណែខ្មាប់ អ្នកលក់នេះមកដូចកែបណ៎ អេមិនគេដឹងឈ្មោះខ្ញុំ មកកែ ណែមកទីអីក៏មកសោច មកទិញនំហ្នឹងតែឃើញមុខចែងអស់សណ្ដាយពេក ឥឡូវយកនំអីគេខ្លះ យកនំស្រួយសុលតាគ្រប់រសជាតិមក យកជាថងឬក៏យកជាកញ្ចប់ អូយយក4ថងមកប៉ុណ្ណឹងក៏មិនយល់ដែរ មិនមើលមានអ្នកទិញពីរបីកញ្ចប់ដែរឆ្អែតទេ អញ្ចឹងទៅមិនថត់ដូចជ្រូកឡាក្រក់ យីមើលគេថើនឹងឯង ថែនឹងឯងហ្នឹង ហើយនឹងឯងនឹងឯង យើងទៅច្រឡឹងនេះ ទៅច្រឡំកំតែគីឡូធ្ងន់ជាងយើងទៀត អាយណា អឺអ្នកកែបអើយទិញតគួរណា ទិញដែរអ្នកអង្គក់ ហើយរកយ៉ាងម៉េចក៏មិនឃើញទេនេះសង្ស័យពុះចឹកងាប់អស់បាត់ឲ្យដឹងឈឺនោម កុំធ្វើបាបគេឲ្យសោះណានាងនេះខៀវ ហ៎លោកតាមចាស់ដេញតើ រឿងកម្មទាំងវិជាតិមុនសោះហេតុអ្វីក៏នាងមិនបំភ្លេច អ្នកគ្រូ មិនហើយលីហួររកអត់ឃើញពួកគេទេ រកឃើញទេអ្នកគ្រូ នេះឯងរកអស់ហើយណ៎ យ៉ាងម៉េចចង់ខ្ញុំដើររកពេញព្រៃហ្នឹងមែន អឺ ឥឡូវស្ពេទៅរកវិញទៅខ្ញុំឲ្យលុយថែម មិនក៏ពួកឯងចូលចិត្តប្រកែកគ្នាម្លេះបានអីមកវិញអញ្ចឹងធ្វើមិនទៅអ្នកគ្រូនាំគ្នាដើររកទៅនាងម៉ា សំលេងអ្នកគ្រូហៅយើងហ៎ តែគេរកយើងហ៎ រកយើងនឹងឯង ហើយយើងតាមទៅណា សំលេងមកខាងនោះនឹងឯងខាងនោះហើយ អូយនេះចង្កួតនេះសលេងខាងនោះយើងទៅខាងនេះ ហើយបកាច់តាណាឲ្យគេដើររកពេញព្រៃនេះ នេះគួរតែទិញនំញ៉ាំ ណយើងថាអីដែរជឿខុស អើយបានហើយបានហើយបើរកគ្នាឃើញអីមកធ្វើអីទៀត អូយនេះកធាត់យើងមិននឹងរកភ្លើងមិនឃើញ វិញឲ្យស្លាក់ទៅបដាភ្លើអញ្ចឹង ណាកានំ កំញាត់ណា តោះឥឡូវយើងធ្វើដំណើរទៅមុខទៀតនឹងអានត្រឡប់ទៅផ្ទះវិញណាព្រោះអីខ្លាចមេឃភ្លៀង ចាអ្នកគ្រូ ហើយមើលដើរមើលគ្នាផងប្រយ័ត្នវិញគ្នាទៀត គិតតែនេះកំាប់ឯងទៅ ឲ្យគេដើររកពេញព្រៃឡើងមួយថ្ងៃយហ្នឹងណា តាអ្នកគ្រូមុខនេះគ្នាមានផាតាំងមិនចេះតែវាយវាយទេណាពេចហើយបើឃើញមុខនៅលើមុខគ្នាមិនបាច់វាយទេអរគុណសម្រាប់បំណងល្អ ចេះហ៎ណ អូយទៅចាក់នេះនេះកធាត់ ធ្វើដូចប្លែកខ្លាំងណាស់ចឹងណាអូមែនតាឡើងតិចនេះ ធ្វើដូចប្លែកចឹងណា និយាយមិនប្លែកហ្មងនេះយើងបានមកដល់លើកំពូលភ្នំណាមានអារម្មណ៍ថាឡើងតិចស្រស់ស្រាយហ្មងណា តោះពួកយើងនាំគ្នាមកសំពះព្រះសិនមក ចាអ្នកគ្រូ ឥឡូវនេះយើងសម្រាប់មួយផ្លែតហើយញ៉ាំអីសិនណា ចាអ្នកគ្រូបានញ៉ាំអីកុំមើលមកមិនឲ្យញ៉ាំទេ មកជាមួយគ្នាមិនក៏ចិត្តអាក្រក់ដាក់គ្នាអញ្ចឹងមិនល្អទេណាពីរនាក់ តែយើងមិនសិក្សានៅវត្តនេះមែនទេ ពិតមែនហើយបន្តិចទៀតណាអ្នកគ្រូនឹងនាំទៅប្រាសាទមួយជឿថាអ្នកទាំងអស់គ្នាមិនដែលស្គាល់ទេ ខ្ញុំមិនជឿថាខ្ញុំមិនស្គាល់ទេអ្នកគ្រូខ្ញុំបានឡើងសុខប្រទេសអស់ហើយហ្នឹងកន្លែងណាដែលថាខ្ញុំមិនស្គាល់ ចុះវត្តនេះគេហៅវត្តអីចុះ វត្តរាំងសី អ្នកគ្រូវត្តនេះគេហៅថាវត្តរាំងសីមែន អត់ទេកូននេះហាគេហៅថាវត្តកនិកា អូយព្រោះណាឈ្មោះហ្នឹង ឃើញដែរវត្តកនិកាសោះអួតថាស្គាល់ និយាយថាទៅនឹងនេះ តោះញ៉ាំលឿនៗហ្នឹងអាចទៅមុខទៀត ចា អូយមិនដូចស្រាទេតែពេលកាន់ទៅមិនធ្ងន់ម្លេះនេះ មើលឲ្យមិននេះមើលនេះនេះនេះធ្ងន់ដោយសារជីងនេះ ងាប់ហើយយកមកធ្វើអី ថ្លឹងគីឡូបាទថ្លឹងហ៎យើងឡើងមុនកាន់នេះ គេគេគេ នាងបេឡាយើងសល់45គីឡូ អឺនឹងឯងច្រឡំមកនឹងឯងឆ្លងជើងដាក់មកខាងហ្នឹង ហាហើយយើងដាក់ជើងតែម្ខាងហ្នឹង អឺ មួយយើងដាក់ម្ខាងទៀតមើល 91លើយើង30គីឡូ ចាប់បដ ாய் ហើយគីឡូនេះកាពីមុនម៉ាន 88ឡើង3គីឡូតែមួយថ្ងៃសងអឺតោះឲ្យវាឡើងគីឡូសិនណាខែក្រោយយើងសិក្សានឹងខ្លួនឯងយក40គីឡូឲ្យបានតែមកវិញចេញមក អើយ អូយណាគេមកជួយវាយមូតិចមើលនេះ អើយវាយស្អីបើយើងមកខាងដែរនេះអូយគេហ្នឹង ហើយម៉េចនឹងឯងឃើញពោះហើយ ហើយគេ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  នាងឯងហ្នឹងឯងពោះហ៎ មែនតាមមុខដូចពោះ អឺទៀតលើហើយនឹងឯង នឹងឯងជួយជិតក៏រៀមឈ្មោះពិតគេ ស្ងាត់មាត់រដ្ឋា អាគេផា នឹងឯងកម្រត់ ជិតដល់ណាអ្នកគ្រូ ជិតដល់ហើយនៅខាងមុខនោះ សំលេងអីតែអ្នកគ្រូខ្លាចណាស់ អ្នកគ្រូក៏មិនដឹងដែរ សំឡេងដូចជាសត្វនេះ ប៉ិតមែនហើយដូចជាសត្វលាកដែលយើងឃើញតាម TikTok ហ៎ ហាស្អីគេហ្នឹង នៅចាំយើងបានទេព្រះម៉ែនេះ ព្រះម៉ែនេះ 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 តើអ្នកណាគេជាប្រម៉ែនេះ តិចយើងទៅដឹងយើងនឹងឯងជ្រូកទឹក កុំលេងសើចពួកឯងតើអ្នកជាអ្នកថែរក្សានៅទីនេះមែនទេ នេះឯងមិនចាំយើងមែនទេឬក៏ឯងធ្វើមិនដឹង ខ្ញុំមិនដឹងទេអ្នកណាជាព្រះម៉ែនេះ ខ្ញុំហើយអ្នកគ្រូប្រហែលជាខ្ញុំ ខ្ញុំអ្នកគ្រូ ខ្ញុំយើងទេយើងតា យើង ឥឡូវស្ងាត់ទៅចឹងឥឡូវមានតែគាត់ទេទៅដឹងថាអ្នកណាគេជាព្រះម៉ែនេះ អូអ្នកគ្រូខ្ញុំស្មានគេតែងថតលេងមិនឯងចេះសិលមែន នេះគឺជាថ្ងៃអវសានរបស់ឯងហើយឯងហើយនឹងឯង អត់ទេអត់ទេគឺមិនមែនប្រម៉ែនេះទេខ្ញុំគឺទេបេឡាតាជួបពិតខ្ញុំគឺច័ន្ទសុធីអ្នកគ្រូទៅមុនហើយ ទេខ្ញុំមិនក៏មិនមែនព្រះម៉ែនេះដែរពាក្យដែលខ្ញុំនិយាយឲ្យហៅតាមខ្យល់ទៅ ឯងមានវិធីការពីជួយឯងយើងមិនអាចធ្វើឲ្យពួកវាបានទេលោកតាមចាស់ដី ហាស្រីពេជ្រអ្នកគ្រូបាត់ស្រីពេជ្រឯអ្នកគ្រូ គេត្រូវអ្នកខៀវចាប់យកទៅបាត់ហើយចៅចៅ ហាអញ្ចឹងតើគេអាចមានគ្រោះថ្នាក់ទេលោកតា ហើយយើងអាចជួយគេបានអត់ ជួយបានចៅតែតើតែមានវត្ថុស័ក្តិសិទ្ធិមួយទើបអាចកម្ចាត់អ្នកខៀវបាន តើវត្ថុស័ក្តិសិទ្ធិហ្នឹងនៅទីណាទៅលោកតាខ្ញុំអាចទៅយកបាន វត្ថុស័ក្តិសិទ្ធិហ្នឹងគឺនៅក្នុងព្រៃនេះឯងចឹងលោកតាទៅសិនហើយចៅចៅប្រយ័ត្នយ៉ាងខ្លួនផង តោះយើងប្រញាប់ទៅវិញអ្នកគ្រូ ចុះស្រីពេជ្រចុះ អូយទៅផ្ទះសិនទៅមកអ្នកគ្រូគិតយ៉ាងម៉េចទៅអ្នកគ្រូស្រីពេជ្រត្រូវអ្នកខៀវចាប់ទៅបាត់ហើយគុនធាបេឡាក៏បាត់ខ្លួនទៀតមិនដឹងថាទៅរកវានៅទីណាទេអ្នកគ្រូអ្នកគ្រូ ហើយអ្នកគ្រូកំពុងតែគិតហើយតើស្មានថាអ្នកគ្រូនៅស្ងៀមអី ហើយពេលណាបានអ្នកគ្រូនឹកឃើញហា ណែកុំបង្ខំអ្នកគ្រូពេកតែបង្ខំពេកគិតមិនចេញទេណាអ្នកគ្រូនេះឮថាស្រីពេជ្របាត់ខ្លួនហើយ គុនធាក៏បាត់ខ្លួនដែរ ចឹងធ្វើមកយើ អ្នកគ្រូកំពុងតែគិតតែគិតមិនទាន់ចេញទេសំណាង អនណែខ្ញុំមកដូចជាស្គាល់គ្រូមួយអ្នកគ្រូយើងអាចទៅសាកសួរគាត់ទៅណាគីឡូដឹង យ៉ាងម៉េចដែរអ្នកគ្រូតើគូអត់ អ្នកគ្រូគិតថាយើងសាកមើលសិនទៅគ្រាន់បើជាងនៅស្ងៀមដែរ ហើយអញ្ចឹងយើងទៅរកគ្រូហ្នឹងណាណា ឥឡូវមកតាមខ្ញុំមក អ្នកគ្រូមានកម្មជាមួយនាគខៀវតាំងពី500ឆ្នាំមកម្លេះ ហាអ្នកគ្រូ ខ្ញុំមានកម្មជាមួយអ្នកខៀវ 500ឆ្នាំមុន 500ឆ្នាំមុន តើខ្ញុំមានកម្មដោយសារអីទៅលោកគ្រូ បន្តិចទៀតឯងនឹងដឹងហើយតែពេលនេះឯងត្រូវរកដល់អាគារឲ្យបានសិន ដាវអាគីហើយទៅរកណែណាទៅលោកគ្រូ ហើយវាមានវេទមន្តខ្លាំងទេ ដល់អាគីមានវេទមន្តខ្លាំងពូកែណាស់ពេលពួកឯងទៅយកត្រូវប្រយ័ត្នបន្តិចព្រោះអ្នកខៀវនឹងតាមសម្លាប់ពួកឯងជានិច្ច ហាអ្នកគ្រូបើពួកយើងទៅបន្ថយជីវិតខ្លាំងណាស់ គ្មានជំរឿសទេដោយសារតែអ្នកគ្រូទើបធ្វើឲ្យពួកគេមានគ្រោះថ្នាក់បើពួកឯងមិនទៅអ្នកគ្រូទៅខ្លួនឯងក៏បានដែរ ខ្ញុំមកព្រមស្ម័គ្រចិត្តទៅជាមួយអ្នកគ្រូដែរព្រោះថាខ្ញុំមកជាជាតិថានឹងអាចជួយគេបាន ហេតុអី ព្រោះខ្ញុំគឺជាតកលមានចាប់ជាតិ ឆ្កាតកលមៀតហាខ្លះ បើមិនបានសរសើរកុំមកប្រអាប់បាត់ប្រវេ អញ្ចឹងខ្ញុំអរគុណហើយ លោកគ្រូអញ្ចឹងពួកខ្ញុំសូមជម្រាបលាទៅសិនហើយ មើលទៅនាងឯងដូចជាមិនមែនអ្នកស្រុកភូមិនេះទេហើយនាងឯងមកពីណា ចាខ្ញុំមកអ្នកស្រុកភ្នំពេញមិនឃើញមុខខ្ញុំស្អាតទេមិនអាក្រក់ដូចអ៊ំកែបឯងទេ ស្អាតស្បើមកអាជ្រូកហើយអាណាមិនភ័ក្រនាងឯងមួយទៀត អូយហើយឆ្លើយម៉ែសាក់ខ្ញុំនឹងអស់ដីនេះហើយសិតអាជ្រូកនឹងកជ្រូកអីទៅក៏មិនបានមិត្តភក្តិខ្ញុំមកជាប់ក្នុងព្រៃពងដារវាមិនឃើញនេះ ឃើញនេះមកពីពួកនាងឯងមកប្រទេសផ្ដាស់ប្រហែលជាអ្នកតាយកវាទៅបាត់ហើយ អូយកុំមកចង្រៃពេកយើងកែបឯងឈប់ទិញឥឡូវហ្នឹងហើយថ្ងៃហ្នឹងមានលក់អីខ្លះហ្នឹង ហើយអ្នកឯងចង់ទិញអីវិញ ហើយមានលក់អីខ្លះតែថ្ងៃទាំងអស់ហ្នឹងឲ្យតែឆ្ងាញ់ ថ្ងៃនេះហើយយើងដូរលក់ចំហួយកដងហ្វាហ្វាម្ដងលក់ដាច់ទេណាលក់ដាច់តែនាងអើយ អូយហើយនិយាយចាំបាច់ប្រហាខ្យល់ធម្មតាទៅបដៅខ្យល់ផងឥឡូវយើងចំហួយកដងហ្វាហ្វាខ្ញុំពីរយួរមក យកខ្លួនឯងទៅ អីប្រើអ្នកទិញទៀត អ្នកកែប មិញនាងកធាត់មាននិយាយដើមខ្ញុំអត់ អត់ផងគេមកទិញអីវ៉ាន់ខ្ញុំតា អូហើយអញ្ចឹងណែឯងទិញទៅគួរណាស់ចុះ ទិញតាបែបពងថាខ្ញុំខ្វះជាដៃផងនេះឲ្យខ្ញុំ2000មក ឥឡូវសុំលុយមុនមកនេះ នេះលុយ អញ្ចឹងចាំផ្លែតនេះខ្ញុំទៅបេះផ្លែតសិនណា ហេលបងយកលុយមកវិញមកវាមិនដែរមិនទាន់ទៅគួរយកលុយមុន នាងកធាត់ឯងសាច់ស្អី អូខ្លាចណាស់ខ្លាចមុខអមគួរណាអ្នកគ្រូខ្ញុំតែជំហួរគុជដងហ្វាហ្វាមកញ៉ាំហ៎ អូជាមួយកិច្ចដងហ្វាហ្វាខ្ញុំចូលចិត្តញ៉ាំណាហើយសំខាន់មានក្របគុជដងនៅខាងក្នុង ឥឡូវកុំទាន់អាននិយាយរឿងញ៉ាំយើងទៅមុខបន្តទៀតសិនទៅ ចាអ្នកគ្រូនេះហ่ะខ្ញុំទិញមកសកួរញ៉ាំតាមផ្លូវទេ ចាំពេលយើងហត់អស់កម្លាំងណាចាំយើងឈប់ញ៉ាំទៅ តាណែពីអ្នកកាន់អ្នកគ្រូ មានរឿងអី ខ្ញុំគិតថាយើងបាច់ទៅមុខទៀតទេអី មិនក៏មិនបាយទៅមុខទៀតកាលយើង100នាក់នោះហើយ តែយើងមានអារម្មណ៍ថាខ្លាចណា ចោះថាស្គរមានចាប់ជាតិហើយ យើងក៏ហាក់នឹងអញជាយើងដែរអី អត់ប្រយោជន៍មែន ឥឡូវរៀបបែបឯងទៅផ្ទះវិញក៏ទៅចុះតែអ្នកគ្រូមិនទៅវិញជាដាច់ខាត បើគ្រាន់បានទៅវិញទៅ ខ្ញុំទៅទៅ អូឲ្យយើងទៅវិញម្នាក់ឯងចាប់តែយើងទៅតាអ្នកគ្រូមិនក៏ឈប់អញ្ចឹង មានរឿងអីអ្នកគ្រូ អត់មានរឿងអីទេតែអ្នកគ្រូគ្រាន់តែមានអារម្មណ៍ថាមានគេតាមដានយើង ហ៎តាមដាន ប្រហែលជាអ្នកគ្រូចិត្តតែគិតហើយតោះទៅមុខទៀត ចាអ្នកគ្រូ មានរឿងអីទៀតហើយ ខ្ញុំដូចជាចុកជើងចុកដៃចុកកចុកស្មាចុកគ្រប់គ្រប់ពលាតអស់ហើយនេះ ហើយអញ្ចឹងឲ្យអ្នកគ្រូធ្វើយ៉ាងម៉េច យើងឈប់សម្រាកសិនទៅអ្នកគ្រូ ហើយបើគិតតែឈប់អញ្ចឹងការទប់រកពួកគេឃើញទៅ ខ្ញុំដឹងហើយអ្នកគ្រូគ្មានអីក្រៅពីឈប់ញ៉ាំហ្នឹងទេ អឺធ្វើឲ្យពួកម៉ាក់អូយអ្នកគ្រូមើលងាយកូនសិស្សហ៎ទៅចឹងអត់ទេអ្នកគ្រូកូនសិស្សឡើងខ្ជូតនេះក៏ចឹងសោះក៏សោចដែរ អើយបានហើយទៅឈប់ញ៉ាំអីសិនទៅហើយប្រញាប់ទៅមុខទៀត ចាចាហូក៏ដងហ្វាហ្វាតោះអ្នកគ្រូញ៉ាំបណ្ណាគ្នាតើអ្នកណាខ្ជូតជាង ទៅណាដែរចៅចៅនៅទីនេះស្ងាត់ណាស់ណាចៅ អូគឺខ្ញុំមករកកូនសិស្សហ្នឹងណាលោកយាយគេបាត់តាំងពីម្សិលមិញម្លេះ តើលោកយាយដឹងទេ គេត្រូវនាគខៀវចាប់ទៅមែនទេ ចាលោកយាយមិនក៏លោកយាយដឹង លោកយាយនៅលើភ្នំនេះជាង50ឆ្នាំហើយហើយប្រវត្តិនាគខៀវក៏យាយដឹងទាំងអស់ដែរ អញ្ចឹងណាមានន័យថាលោកយាយដឹងរឿងរ៉ាវពួកខ្ញុំហើយមែនទេ ទេអញ្ចឹងលោកយាយអាចជួយពួកខ្ញុំបានទេ ដាវមេឃាក៏នៅខាងណក់ចៅទៅរកទៅឃើញហើយ អរគុណណាស់លោកយាយ ខ្ញុំលោកយាយ តើតើអ្នកគ្រូ ចូលទៅឯងនឹងជាប់បន្ទាក់យើងហើយព្រះម៉ែនេះ មិនក៏នៅសុកសុកមិនល្ងចឹងអ្នកគ្រូ អ្នកគ្រូក៏មិនដឹងដែរ ហើយមានរឿងអីតើអូយខ្ញុំខ្លាចណាស់អ្នកគ្រូអ្នកខៀវអូយ ឆាប់ឈប់ភ្លាមនឹងនេះខៀវ មិនភ្លើវិញអញ្ចឹងអូលោកតាអ្នកគ្រូលោកតាលោកតាជួយខ្ញុំផងលោកតា កុំភ័យចៅចៅនេះហាចៅចៅចាញ់ល្បិចនេះខៀវហើយ ចេញល្បិចល្បិចល្បិចស្អីទៅអូអញ្ចឹងមានន័យថាលោកយាយមិញគឺជាអ្នកខៀវ ពិតមែនហើយនាគខៀវចាំមើលយើងនៅទីនេះតើឯងហ៊ានធ្វើបាបពួកគេទៀតទេ មានរឿងអីទៅលោកតាមិនក៏អ្នកខៀវចូលមិនបាន នៅទីនេះហាមានព្រះពុទ្ធជាម្ចាស់គេមិនអាចចូលបានទេ អូមានប្រពន្ធជាម្ចាស់ មិនយើងក៏មកចូលបាន ចាំមិនមែនខ្មោចដូចឯងណា អាតាឯងសេះកញ្ចាស់ចេះដឹងរឿងគេណាឯងយើងមិនលើកលែងឯងទេ អ្នកគ្រូអ្នកទាំងអស់គ្នាអាគឹមហា ហាអរថេ គុណធៀបបាឡា អញ្ចឹងលោកតាទៅសិនហើយណា ចាលោកតាអរគុណច្រើន ប្រយ័ត្នខ្លួនផងចៅចៅ ចានាងកន្ធាពេលហ្នឹងនឹងឯងទៅណាមិនក៏មិនមករកពួកយើងហ៎ គឺយើងវៃក្នុងព្រៃហ្នឹងណារកផ្លូវចេញវិញអត់ឃើញទេ ហើយនឹងឯងដេកឯណា ដេកក្នុងព្រៃហ្នឹងមូខំនឹងសោះសាច់អស់ហើយនេះ អើយឥឡូវមកវិញហើយនឹងនិយាយទៀតស្នាងហើយដែលពូមិនចឹកងាប់ហ៎ អីឯងចង់ដាក់ធានាយើងហ៎មុខនេះមិនងាយងាប់ទេ ដល់តន្ទះបាញ់ហ្នឹងមិនងាប់ អឺមុខនឹងឯងណាមិនស៊ីនឹងក្រំផ្ទះបើមុខយើងណែវិញសាមនឹងស៊ីផ្កាឈូក ស៊ីដុំអត់ទៅថាខ្លះ អូយបាត់មាត់ណា ណែពួកយើងទាំងអស់គ្នាផ្អាកលេងសិនទៅជួយគិតអ្នកគ្រូទៅមើលតើមានវិធីអីអត់ អឺខ្ញុំឆ្ងល់ដល់ហើយអ្នកគ្រូមិនក៏អ្នកខៀវចាប់សេរីពេជ្រតែអញ្ចឹង ក្រែងអ្នកខៀវថាអ្នកគ្រូជាប្រម៉ែនេះអីមានអីតាក់តងមួយសេពេច ស្រីពេជ្រមិនតាក់ទងនឹងអ្នកខៀវទេតែគេធ្វើបែបនេះដើម្បីជាចំណាត់ខ្មាំង អូខ្ញុំយល់ហើយមិនក៏អ្នកខៀវមិនចាប់ខ្ញុំជាចំណាត់ខ្មាំងទេអ្នកគ្រូ នឹងឯងជ្រូកអ្នកខៀវមិនត្រូវជាមួយជ្រូកទេ បើយើងជ្រូកអញ្ចឹងមានន័យថាអ្នកឯងដំរី កញ្ញាសួរក៏មិនបាន គិញគក់សួរសាមជាង អើយបានហើយនិយាយទៅរឿងអត់ប្រយោជន៍ ចាឯងជួយអីបានខ្លះហ៎ អ្នកគ្រូតើយើងទៅរកដើមមេឃាទៀតទេ មានតែរនឹងឯងបើមិនរយើងការពារខ្លួនពីអ្នកខៀវយ៉ាងម៉េច អ្វីដែលសំខាន់ណាស់គឺយើងមិនដឹងថាដាក់គេនឹងនៅឯណា ចុះក្រែងលោកតាថានៅលើភ្នំហ៎ យើងដឹងថានៅលើភ្នំហើយតើនៅចុងឈើឬក៏នៅក្រោមដីតើជាឡើងដូចបាសាបាសីតើអាចហោះរួចទេ គុំស្រមៃយកទៅជើងពីរមិនចង់រួចផងចង់ហោះ ដូចតែគ្នាសោះហ្នឹង អឺអ្នកគ្រូចុះយើងមិនទៅរកក្នុងប្រាសាទហ្មងទៅ តោះអញ្ចឹងយើងប្រញាប់ទៅ តោះអ្នកគ្រូ មកជ្រូកទៅដល់កាទៀតណា ចាញ់ទៅមកគឹមថា អ្នកគ្រូឯណាប្រាសាទហ្នឹងហ៎ អ្នកគ្រូក៏មិនដឹងដែរ ហាចឹងអ្នកគ្រូដែរមកទេ ធ្លាប់មកប៉ុន្តែអ្នកគ្រូភ្លេចច្រកចូលបាត់ទៅហើយ អញ្ចឹងយើងបាយផ្លូវគ្នាដើររកហ្មងទៅអ្នកគ្រូ មិនកើតទេដឹង មិនកើតទេយើងធ្វើបែបនេះណាគឺអាចវង្វេងគ្នាកថាបានដែរហើយអ្នកខៀវនឹងមានឱកាសកាន់តែខ្លាំង បើយើងនៅជុំគ្នាល្អជាង តោះយើងប្រញាប់ទៅមុខទៀតហើយមើលឧស្សាហ៍ងាកក្រោយផងខ្លាចអ្នកខៀវតាមមក ចាបាទ នាងនាគខៀវ លោកតាម្ចាស់ដី ហេតុអីបានជានាងនៅចងកម្មចងវាជាមួយគេទៀតហ៎ គឺរិស័តពួកវាធ្វើឲ្យខ្ញុំជាប់ឃុំនៅក្នុងប្រាសាទអស់500ឆ្នាំ រឿងអតីតកាលគ្រាន់តែជាស្រមោលតែប៉ុណ្ណោះហេតុអីក៏នាងមិនបំភ្លេច ហេតុអ្វីដែលត្រូវបំភ្លេចខ្ញុំមកឈឺចាប់ខ្លាំងណាស់គ្មានសេរីភាពគ្រប់យ៉ាង រឿងទាំងអស់នាងគឺជាអ្នកចាប់ផ្ដើមទេមិនក៏នាងមិនបន្ទោសខ្លួនឯង ឈប់មកល្វីល្វើជាមួយនឹងយើងអាតាកញ្ចាស់បើមិនចឹងទេយើងក៏មិនគួរសមជាមួយនឹងឯងដែរ ចង់ធ្វើអីយើងនាងនាគខៀវនាងកាន់តែប្រហើនហើយតាយកទៅ អាតាកញ្ចាស់នៅស្ងៀមមិនចឹងហ៎ចង់នាំទុកដាក់ខ្លួនអើយ នេះគ្រាន់តែជាការព្រមានតែប៉ុណ្ណោះដែលនាងហ៊ានមាក់ងាយយើង អាយធ្វើមិនដាក់យើងគិតថារួចខ្លួនហ៎ កុំមកគំរាមយើងបើនាងមានសមត្ថភាពក៏បញ្ចេញមកយើងចង់ឃើញ យ៉ាយកទៅអាតាកញ្ចាស់ នេះហើយគឺជាលទ្ធផលដែលនាងមើលងាយមនុស្សចាស់ យើងនឹងត្រឡប់មកវិញឥឡូវនេះហ៎ផ្ញើទុកសិនចុះអើយបើយើងសងសឹកពួកឯងមិនបានទេយើងមិនសឹកគេទេ មិនអ្នកគ្រូជប់អញ្ចឹងអ្នកគ្រូគិញស្វា អត់ទេតែអ្នកគ្រូដូចជាមានអារម្មណ៍ថាស្រីពេជ្រនៅចិត្តនេះ ស្រីពេជ្រស្រីពេជ្រនៅណាទៅអ្នកគ្រូមិនក៏ខ្ញុំមើលមិនឃើញអញ្ចឹង តើនាងត្រូវជាអ្វីនឹងវា ខ្ញុំហ៎ខ្ញុំត្រូវជាកូនសិស្សអ្នកគ្រូម៉ានីន ហឺសំណាងហើយដែលនាងមិនជប់ស្ជីជាមួយវាបើមិនចឹងទេយើងសម្លាប់នាងឯងតាំងពីយូរហើយ តើនាងចាប់ខ្ញុំមកធ្វើអ្វី នាងកំភៃយើងចាប់នាងមកនេះគ្រាន់តែជាធ្នាក់តែប៉ុណ្ណោះពេលដែលយើងសងសឹកពួកវារួចយើងនឹងដោះលែងនាងឯងទៅវិញហើយ តើធ្វើយ៉ាងម៉េចឲ្យខ្ញុំជឿនាងទៅ បើនាងមិនជឿស្រែកទៅនាងទៅចុះ ហើយនឹងអញថៃហ្នឹងដូចទ្រង់ទ្រនទ្រាជាងគេដល់ហើយគីឡូទូជាងយើងសោះហ្នឹងណា ថាអ្នកឯងមិនមើលនេះ អោប្រអងហើយមកភ័យវិតសតកែងហើយនឹងឯងជាប់នៅហ្នឹងទៅមុនហើយ អូយចាំខ្ញុំផងអើយអូអូយអូយ លោកយាយ អ្នកគ្រូហ្នឹងហើយគឺនេះអ្នកគ្រូចាំសម្ដីលោកតាដែលប្រាប់យើងទេ នេះអីចៅ ចៅឲ្យយកច្រឡំហើយ អត់ទេឯងគឺជានាគប្រែកាឡាក៏មកចង់បោកប្រាស់ពួកយើង ប្រាប់ហើយថាយាយមិនមែនជានាគអីទេ មានគេខ្លែងបន្លំជាយាយមែនទេ ឯងក៏មកធ្វើពើឆាប់ប្រែកាឡាមកនាងនាគខៀវ ឈប់សិនលីហួរឯងសាក់ដោះខ្សែកឲ្យអ្នកគ្រូមើលតាចៅធ្វើស្អីហ្នឹងយាយមិនមែនខ្មោចទេគាត់មិនមែនជាអ្នកខៀវទេឲ្យខ្ញុំសុំទោសផងណាលោកយាយដែលខ្ញុំយល់ច្រឡំអូចឹងពួកក្មួយនាំគ្នាមកលេងភាសាហើយ ចាលោកយាយ តែអ្នកខៀវបានចាប់កូនសិស្សរបស់ខ្ញុំម្នាក់ទៅបាត់ហើយឥឡូវនេះរកមិនទាន់ឃើញទេលោកយាយអូអញ្ចឹងចៅត្រូវប្រយ័ត្នផងណាព្រោះចៅមិនអាចតតាំងនឹងអ្នកខៀវបានទេចៅដឹងលោកយាយព្រោះចៅជាមនុស្សធម្មតាតែបើសិនជាមានដាវអាគីគឺអាចតតាំងជាមួយអ្នកខៀវបានហើយហើយចុះចៅប្រុងទៅរកដាវអាគីនឹងនៅឯណា មិនដឹងនៅទីណាទេលោកយាយតែលោកតាម្នាក់ថានៅលើភ្នំនេះឯង អញ្ចឹងចៅសត្វទៅរកមើលក្នុងប្រាសាទទៅមើលពួកខ្ញុំប្រុងទៅឲ្យលោកយាយប៉ុន្តែរកផ្លូវចូលមិនឃើញទេអញ្ចឹងចាំយាយនាំទៅ លោកយាយស្គាល់ហ៎ យាយជូនបានតែត្រឹមនឹងទេលក់ភាសាដកចៅឃើញអត់ ឃើញលោកយាយឃើញ បានអញ្ចឹងណានាំគ្នាយកដល់អាគីទៅញ៉ាំទៅចៅ អរគុណច្រើនណាស់លោកយាយតាអ្នកគ្រូយើងមកដល់ប្រាសាទហើយអ្នកគ្រូ ស្អាតណាស់នេះនេះហ่ะអ្នកគ្រូបានមកជាលើកទី2ហើយ ពិតមែនហើយអ្នកគ្រូស្អាតណាស់ប៉ុន្តែចាញ់ខ្ញុំបន្តិច អូយតលន់ណា ឥឡូវតើអ្នកគ្រូយើងប្រញាប់ចូលខ្លាចនាគខៀវមកទាន់ តោះប្រញាប់ចូលពួកយើង តើអ្នកគ្រូណែនេះគាត់គ្នាយកទូរស័ព្ទថតឲ្យយើងមួយមើល ណែពួកយើងកុំបន្លាចទៅថតឆាប់ចូលទៅក្នុងប្រាសាទទៅ អូមិនទៅ ណែពួកយើងនាំគ្នាបំបាច់គ្នាដើររកទៅ ចាអ្នកគ្រូឥឡូវខ្ញុំទៅខាងនោះ ទៅខាងนั้นអ្នកគ្រូ អ្នកគ្រូទៅខាងនោះ អ្នកណាគេហ្នឹងខ្មោចអ្នកគ្រូជួយផងអ្នកគ្រូ ណាខ្មោចចាអាកជ្រូកអត់ស្គាល់យើងណាអី អូយ៉ាងណាគេអ្នកគ្រូនេះគឺជាអ៊ំស្រីខ្ញុំគាត់មានឈ្មោះថាកនិកា ជម្រាបសួរអ៊ំ ប្រទៀនប៉យចៅអីណែហើយឥឡូវចាស់ម៉ែអាជ្រូក អឺមិនថាយកហត់ដកឡាក់គេផ្ញើលើអារម្មណ៍បាន អត់ទេយើងថាម៉ែអូននួដូចខ្សែជាងហើយឥឡូវឆ្នាំណាអាយុប៉ុន្មាន អូ21អ៊ំ ដូច15ជាមែន ឮទេអរធី ពាក្យបកហកហ្នឹងបងប្អូនប្រាប់គេថា15ជឿអត់មកអញ្ចឹងហ៎ដឹងហើយថាខ្ញុំនិយាយមានន័យថាម៉េចគឺបញ្ចោហ្នឹងណាតែពួកឯងណាមកប្រញាប់ទីចុះដាក់អាគីទៅនៅក្នុងប្រាសាទតនេះងាកឃើញមកតឥឡូវហើយ អ្នកអ៊ំកនិកា អ៊ំអរគុណហើយ បាទអ៊ំបាទអេណាដល់ទីទៅអ្នក មិនក៏មិនឃើញអញ្ចឹង តើគ្នាជឿរោហ៎អ្នកគ្រូអ្នកខៀវ ពួកឯងមករកស្អីព្រះម៉ែនេះចិត្តដល់ពេលឯងងាប់ហើយព្រះអង្គម្ចាស់ក៏ដូចគ្នា អ្នកណាជាព្រះអង្គម្ចាស់មិនមែនជាយើងទេណាយើងគឺជាស្រីនេះនេះ យើងក៏ស្រីដែរ ឬមួយក៏ជាឯង អ្នកខៀវតើឯងអាចនិយាយប្រាប់ខ្ញុំបានទេតើពួកយើងមានរឿងអីការពិជាតិមុន នេះឯងមិនចាំមែនទេចាំយើងនិយាយប្រាប់ ព្រះអង្គខ្ញុំម្ចាស់ជាបុត្រីនាគហើយទ្រង់ជាស្ដេចផែនដីបើទ្រង់ផ្សព្វប្រទេសខ្ញុំម្ចាស់អញ្ចឹងមិនខ្លាចប៉ះពាល់ដល់ខ្សែរាជវង្សទេឬ មិនតាក់ទងនឹងរឿងអីទាំងអស់ឲ្យតែម្ចាស់អូនណាសពប្រតិនឹងម្ចាស់បង ក្រាបទូលព្រះអង្គ ហេតុអ្វីព្រះអង្គទៅស្រឡាញ់វាខ្ញុំម្ចាស់ខំមានចិត្តទៅលើទ្រង់ ម្ចាស់ប្អូនតើទ្រង់យើងទៅណា គឺយើងពុកសម្រាប់ថ្ងៃហ្នឹង ហ៎តើម្ចាស់ប្អូនកំពុងតែនិយាយអីហ្នឹងនេះម្ចាស់បងណា ឯងបានឆាំម្ចាស់បងចេញពីយើងយើងមិនចេះទៅឲ្យជាបងទេព្រះអង្គ ព្រះអង្គមិនទៅធ្វើអញ្ចឹង បើម្ចាស់បងធ្វើចឹងទេគឺគេនឹងស្លាប់អូន ចុះគេមានរឿងអីទេ ដាវអាគេនេះនឹងធ្វើឲ្យគេជាប់ក្នុងប្រាសាទនេះ500ឆ្នាំ ហ៎កំហុសទាំងអស់នេះហ៎មកពនានទេអ្នកខៀវ បើគេមិនបានស្រឡាញ់នឹងឯងផងនឹងឯងទៅជាបាត់គេទៅអីនេះសាំមកហើយ មិនបាន យើងឈឺចាប់អស់500ឆ្នាំយើងត្រូវសងសឹក ដាវអគី កុំចូលមកអសោះណា វាលែងមានប្រយោជន៍សម្រាប់ឯងទៀតហើយ ឡើងយើង អ្នកគ្រូអ្នកពេករដ្ឋី ប្រុងពោះចឹកងាប់ទៅអត់ អស់ពួកយើងប្រញាប់ទៅផ្ទះ តើអ្នកគ្រូ